Ok hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់រាប់អានទាំងអស់គ្នាតាមរយៈវីដេអូនេះខ្ញុំបាទនឹងបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបនៃការតាមដាននៅការស្នើសុំនៅអត្តសញ្ញាណប័ណ្ណរបស់យើងឬក៏ឆែកនៅអត្តសញ្ញាណប័ណ្ណរបស់យើងដែលយើងទើបតែនឹងធ្វើថាណាដែលយើងទើបតែនឹងធ្វើទើបនឹងថតហ្នឹងហើយអញ្ចឹងថាតើអត្តសញ្ញាណប័ណ្ណយើងធ្វើដល់ពេលណាដល់ណាហើយណាបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការបង្រៀនបងប្អូនទាំងអស់គ្នាតែម្ដងពីរបៀបនៃការឆែកមើលអត្តសញ្ញាណប័ណ្ណដែលទើបតែនឹងធ្វើថាធ្លាក់ដល់ណាហើយហ្នឹងហើយអូខេហើយមុននឹងចូលទៅដល់វីដេអូរបស់ខ្ញុំបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចនៅ Subscribe នៅ Channel របស់ខ្ញុំបាទមួយផងដើម្បីឲ្យខ្ញុំបាទមានកម្លាំងចិត្តធ្វើនៅវីដេអូថ្មីទៀតអូខេតោះឥឡូវយើងទៅមើលពីរបៀបនៃការតាមដាននៅការស្នើសុំនៅអត្តសញ្ញាណប័ណ្ណរបស់យើងទាំងអស់គ្នាតើយើងធ្វើដូចម្ដេចដើម្បីដឹងណាអូខេតោះយើងទៅមើលនៅលើកញ្ចក់ទូរស័ព្ទដៃទាំងអស់គ្នាចូលដល់លើកញ្ចក់ទូរស័ព្ទដៃទាំងអស់គ្នាហើយមុននឹងអ្នកទាំងអស់គ្នាធ្វើវាបានបងប្អូនទៅបើកអ៊ីនធឺណិតសិនអូខេបន្តមកទៀតបងប្អូនចូលកន្លែង Play Store ឬក៏ App Store ចំពោះហើយ Android ចូល Play Store ចំពោះ iOS ចូល Play Store អូខេបងប្អូនអរគ្នាចូលកន្លែងផ្ទាំង search មកបាទបន្តមកទៀតបងប្អូនវាយពាក្យថា GDIE server បាទបងប្អូនវាយពាក្យថា GDIE server មកហើយយកខាងលើគេបាទនៅខាងលើបាទហ្នឹងហើយនេះគឺជាពាក្យពេញមកគេនេះ GDIE server នេះគឺពេញមកគេគឺ General Department of Identification Cambodia អូខេអ្នកនរគ្នាធ្វើការដំឡើងនៅកម្មវិធីនឹងមកបាទធ្វើការដំឡើងឲ្យចប់មកណាបន្ទាប់ពីបងប្អូនធ្វើការដំឡើងចប់ហើយយើងចូលទៅក្នុងកម្មវិធីនឹងដើម្បីឆែករកអត្តសញ្ញាណប័ណ្ណរបស់យើងហើយចូលមកបាទអញ្ចឹងពាក្យថាពាក្យ GDI e-server គឺពាក្យពេញរបស់វាគឺ General Department of Identity Verification គឺបកប្រែថាអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មបាទនេះហើយគឺជាកម្មវិធីនឹងហើយគឺងាយស្រួលសម្រាប់យើងឆែកមើលនៅអត្តសញ្ញាណប័ណ្ណរបស់យើងដែលទើបតែនឹងធ្វើថ្មីអូខេហើយអ្នកនរគ្នាឃើញហើយខាងលើគឺវាមានដូចជាអត្រាគោលដ្ឋានបាទខ្ញុំសូមនិយាយបន្តិចហ្នឹងហើយនេះទាក់ទងទៅនឹងអត្រាគោលដ្ឋានទាក់ទងទៅនឹងសម្បត្តិកំណើតទាក់ទងទៅនឹងសម្បត្តិអាពាហ៍ពិពាហ៍សម្បត្តិមរណភាពហើយគេបានប្រាប់មួយទៀតថាតើសម្បត្តិកំណើតនេះអ្នកទាំងអស់គ្នាចុចខាងលើគឺមានសម្បត្តិកំណើតសម្បត្តិអាពាហ៍ពិពាហ៍សម្បត្តិមរណៈហើយនឹងហើយទី3ទាក់ទងទៅនឹងអត្រាគោលដ្ឋានហ្នឹងហើយឧទាហរណ៍ថាយើងមើលសម្បត្តិអាពាហ៍ពិពាហ៍តើវាមានសារៈសំខាន់អ្វីខ្លះណាអូខេខ្ញុំធ្វើការបង្ហាញនេះសិនដើម្បីបងប្អូនដឹងដើម្បីបងប្អូនចង់ប្រើប្រាស់នៅដូចជា app ហ្នឹងអូខេហើយទាក់ទងទៅនឹងសារៈប្រយោជន៍នៃសម្បត្តិអត្រាគោលដ្ឋានបាទដូចជាចុះបញ្ជីអត្រាគោលដ្ឋានកំណត់របស់កូនធ្វើសៀវភៅនៅឬសៀវភៅគ្រួសារសំទោសសម្បត្តិអាពាហ៍ពិពាហ៍ហ្នឹងហើយវាមានប្រយោជន៍ដូចជាជួយចុះបញ្ជីអត្រាគោលដ្ឋានកំណត់របស់កូនធ្វើសៀវភៅស្នាក់នៅឬសៀវភៅគ្រួសារការពារប្រឆាំងនឹងទង្វើពន្ធភាពណាពន្ធភាពការពារទ្រព្យសម្បត្តិរបស់ប្តីប្រពន្ធទទួលអាហារកិច្ចពេលឪពុកម្ដាយលេខលាគ្នាសម្រាប់ស្នើសុំបានកម្មសិទ្ធិនានាជាមូលដ្ឋានក្នុងកិច្ចការផ្សេងហ្នឹងហើយវាមានសារៈសំខាន់អញ្ចឹងណាបើសៀវភៅសម្បត្តិកំណើតគឺវាមានសារៈសំខាន់ស្អីខ្លះយើងមើលវាមានសារៈសំខាន់ដូចជាឈ្មោះចូលរៀនធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរធ្វើសៀវភៅស្នាក់នៅឬសៀវភៅគ្រួសារធ្វើលិខិតឆ្លងដែនធ្វើលិខិតថ្កោលទោសឬប្រតិបត្តិថ្ក
កូលតូធ្វើបានកម្មសិទ្ធិនីធ្វើសម្បត្តិអាពាហ៍ពិពាហ៍ធ្វើសម្បត្តិមរណភាពដាក់ពាក្យចូលបម្រើការងារជាមូលដ្ឋានក្នុងកិច្ចការផ្សេងៗណាអូខេវាមានសារៈសំខាន់អញ្ចឹងអូខេហើយអត្ថបទយើងគឺចង់និយាយអំពីតើយើងធ្វើរំលេចដើម្បីតាមដាននៅអត្តសញ្ញាណប័ណ្ណរបស់យើងដែលទៅតែនឹងថតថ្មីណាទៅតែនឹងថតថ្មីណាអូខេដោយឡែកចំពោះយើងបាននៅអត្តសញ្ញាណប័ណ្ណហើយគឺយើងមិនបាច់ធ្វើវាទេមិនបាច់តាមដានទេហ្នឹងហើយអូខេដើម្បីធ្វើការតាមដានបានពុកម៉ែបងប្អូនអរគ្នាចុចចូលកន្លែងពាក្យថាតាមដានព័ត៌មានស្នើសុំអត្តសញ្ញាណប័ណ្ណបាទអូខេបន្តមកទៀតបងប្អូនទៅថតគេតែងតែឲ្យលេខដូចខាងលើហ្នឹងហើយលេខដូចទម្រង់ខាងលើហ្នឹងហើយអញ្ចឹងបងប្អូនយកលេខទម្រង់ខាងលើមកវាយចូលកន្លែងសញ្ញាលុតផ្លុតហ្នឹងហើយអញ្ចឹងមានន័យថាបងប្អូនយកលេខដែលគេឲ្យមកបង្កាន់ដៃដែលគេឲ្យមកបងប្អូនទាំងអស់គ្នាកាលណាបងប្អូនទាំងអស់គ្នាទៅថតគឺគេតែងតែឲ្យបង្កាន់ដៃនឹងជានិច្ចណាតែងតែឲ្យហើយនៅពេលដែលយើងថតបាន 2K ឬក៏ 3K យើងចង់តាមដានអ្នកទាំងអស់គ្នាធ្វើតាមវីដេអូរបស់ខ្ញុំណាបន្តមកទៀតបងប្អូនយកលេខកន្លែងគេឲ្យមកនេះដោយទម្រង់ខាងលើនេះបាទដោយទម្រង់ខាងលើនេះដូចគ្នាហ្នឹងហើយបងប្អូនវាយចូលគ្រប់ចំនួនមកណាវាយចូលគ្រប់ចំនួនមកបន្ទាប់ពីបងប្អូនធ្វើការវាយចូលហើយបងប្អូនយកពាក្យថាស្វែងរកណាយកពាក្យថាស្វែងរកគឺប៉ុណ្្នឹងឯងអញ្ចឹងដល់ពេលហ្នឹងបងប្អូននឹងឃើញព័ត៌មានបងប្អូនទាំងអស់គ្នាថាតើអត្តសញ្ញាណប័ណ្ណបងប្អូនទាំងអស់គ្នាធ្វើដល់កម្រិតណាហើយនឹងផ្ញើដល់ណាហើយណាបងប្អូននឹងឃើញនៅព័ត៌មានហ្នឹងហើយអូខេហើយដោយសារតែខ្ញុំបានអត្តសញ្ញាណប័ណ្ណហើយអញ្ចឹងខ្ញុំមិនអាចធ្វើបង្ហាញជាក់ស្ដែងបានទេហើយមានតែឧទាហរណ៍ទេអញ្ចឹងឧទាហរណ៍ហ្នឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់បាទកន្លែងដើម្បីស្វែងរកបងប្អូនចុចកន្លែងលេខបង្កាន់ដៃទៅនេះមកបន្ទាប់ទៀតបងប្អូនយកលេខកូដដែលគេឲ្យយើងនៅពេលដែលយើងទៅថតនៅអត្តសញ្ញាណប័ណ្ណគេឲ្យយើងគឺដូចទម្រង់ខាងលើនឹងឯងណាដូចគ្នានឹងទម្រង់ខាងលើនឹងឯងអញ្ចឹងយកមកដាក់មកបាទយកមកដាក់មកបន្ទាប់ពីដាក់ហើយបងប្អូនចុចយកកន្លែងពីថាស្វែងរកគឺបានហើយតែម្ដងអូខេអញ្ចឹងបងប្អូនអាចប្រើប្រាស់ app ហ្នឹងអាច download app ហ្នឹងមកស្វែងយល់បន្ថែមទៀតទាក់ទងទៅនឹង app ហ្នឹងគឺ app របស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មណាអូខេអញ្ចឹងវីដេអូនេះត្រូវបានបញ្ចប់បាទមុននឹងបញ្ចប់សូមពុកម៉ែបងប្អូនជួយចុចនៅ subscribe នៅ channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗនិងជាកម្លាំងចិត្តដល់ខ្ញុំបាទធ្វើនៅវីដេអូបន្ថែមទៀតខ្ញុំបាទ ProKM សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត